ចាំវាទៅមិនកាត់នេះទៅមិនកាត់អត់មិនកាត់ទីដល់ទៅវាឆោទៅវាផឹកវានេះវាអត់ផឹកអនុទីជាមួយមកវាផឹកអត់មកសាយអត់អត់ចាញ់ទៅវាផឹកសយោទីវាផឹកអញ្ចឹងវាផឹកវានេះវាបាក់នេះចេះណាហ៊ឹមតែវាបានវាខាងវាទៅវាលីងទៀតឡើយ Copyright bala. Thank you.
Đang rồi. Mày.